អញពេញនិយមទាំងលក់ដាច់ហើយតម្លៃសមរម្យទៀតជាមួយនឹង3 iPhone 12 Pro Max ស្របតែជនដែលត្រូវការជាមួយនឹង iPhone 12 Pro Max ពួកអីលេសាតាវាប្រកបបានច្រើនទាំងការងារផ្សេងៗប្រកបជាប្រចាំថ្ងៃមិនថាហ្វូកទៅលើការថតរូបថតវីដេអូឬក៏លេងហ្គេមទេគឺបានតែអេនតែម្ដងហើយជាមួយត្រៃបូវីគឺធូរថ្លៃខ្លាំងមែនទែនពួកគាត់ខ្សែលុយច្រឡោតថា $200ដុល្លារគឺ $500 ដុល្លារស្ដាំតែអាចទៅប្រាប់ថាអីសិនអត់សិនបំពេញទៅបើកាតាមរំចង់ពេញនោះអាចប្របាទីនៅតាមខាងពេណផលចំពោះទីតាំងហាងនៅទីមុខសាធារណៈរីអនមួយជួយអីបែអីផ្លូវសុភារោះប៉ុន្តែបើសិនមានពេលមកទេកាយដាក់កំងបងដែរខាងយើងទីសវត្ថិជួយអតិជន25ខែកំងតាមដងនៅភ្នំពេញបានដែរចាប់ពេលតាមម្ដងកំងហ្នឹងបងបានបានព្រើហ្នឹងតែបើសិនជានៅតាមខាងពេណាកំងហ្នឹងបានបានព្រើស្អែកទេនិយាយទៅនិយាយស្រួលខ្លាំងមែនទែនតែគេតាំងគុណភាពបានជួយនិងនិយាយតាំងសុខភាពបានជួយបងប្អូនទាំងអស់គ្នាចឹងអត់សិនបងប្អូនចង់បានសម្រាប់បានឡាផ្សេងក៏បានគ្នាពេណផលតែនេះប្រហែលទំនុកចិត្តទំនុកខុសត្រូវនឹងភាពបាត់ខ្លះអរគុណចា៎